ួយទៅបងប្អូនទាំងអស់គ្នានិយាយត្រូវនិយាយលើគុំផ្លូវគុំផ្លូវស្ពានតុបយើងតាមខាត់ទៅដែរតាមមើលតាមខ្ញុំនិយាយថាខ្ញុំអូនជាបច្ចុប្បន្នបងឡាននេះនៅខាត់ទៅវិញណាលោកដុកអាយឡើងខ្ញុំនឹងថាមានពីបរតមួយឡានទៀតកំពុងតែធ្វើសម្ដៅចិត្តមកហើយមែនទេឬក៏យ៉ាងណាបងប្អូនចូលមកបងប្អូនមកទៅហើយជួបប្រកបយូសង្កត់ប្របមកសូមជួបបន្តឬក៏ចោលជួបបន្តហើយទៀតជួបខ្ញុំមានមនុស្សជាតនាថាជាបរតបាទស្ញាយបាទទីណាមកមកជួបយើងទាំងអស់គ្នាការជួបជុំគ្នាជាការមួយដ៏ល្អជាទីបង្កប់សពសាយព្រោះយើងនិយាយមុនឲ្យគាត់មកអើគាត់ទៅតាមស្ដាប់គាត់ទៅតាមយល់គាត់ទៅតាមទៅជាការគាត់ទៅទៅណាចាំទៅចាំអូខេអរគុណច្រើនហើយទៅមកទូកណាអឺនេះដល់ជាអបិធម្មជនអាតោកូជាអាកោកូនអានជួយមកប្រជែងសមអារម្មណ៍អ្វីដែលយើងមានអារម្មណ៍អនាគតបើមានគណៈបកណាមួយរួមអាចចាត់តើជាបរិបអាចរួចទៅទុកតែយើងរួមនៅតាមទីមកតតតហើយមកដល់ក្នុងឆ្នាំ1993នេះមានប្រអងចិត្តសម្រាប់ឲ្យទៅលើយកទៅឡើងអានជាសិទ្ធិវិធីហើយយើងមានសិទ្ធិឬថ្នាក់ទៅយើងមានសិទ្ធិហ៎យល់ហើយតោះយើងអានជាអូហើយចុះថាសក្តិមានហើយផងហើយផលដោយសារតែអ្នកយុវជនមុខក៏ហើយដែរហើយយើងជឿលើមុខក៏ហើយដែរហើយជឿថាផលក៏ហើយដែរក៏ហើយសម្រាប់យើងមានតបខ្លួនអានៅខាងណានេះប៉ុន្តែក៏ហើយដែលយើងប្រើជុំវិញទៅចាំពីមុខតយើងបានដល់មួយគួយចាំណាអាទី1ក៏អាចអាពីរក៏អាចអាបីក៏អាចអាពូអកាអាប្រៅអកាណាចូលអាចូលពីបរហើយបើណាលើមួយហើយអីអ៊ីវ៉ាន់ឡើងយកសុខាគ្រប់ទៀតហើយមែនចូលមកទៅខាងពីខាងណាទេចូលអត់ធ្វើលោកអាយមិនស្រាប់ទៀតលោកអាយទៅអស់បើតែមានណាដែលលោកឈិនអត់ចង់ថាពូអាយអោតមកយល់ថាខំណាស់ហើយអើទៅជាអូគេបានយល់ជាមកជុំមនុស្សមនុស្សជាអង្គុយអត់មានយីអេជឿយើមកជួបអត់ទៅប៉ុន្តែនិយាយមនុស្សឯងទៅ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 និយាយ
来主任的兄爱可拉巴什么工程部的解释吧。妈这张包括基本上有什么马上就马上还有基本上你们马上要提的不行马上就马上要准备表干ចំពោះចំពោះអមន្ត្រីរបស់គណៈកម្មការសង្គ្រោះជាតិដែលកំពុងមានធួរទីនៅក្នុងឃុំនីមួយៗនៃខេត្តទេវរបានបាត់ខ្លួនទៅចូលរួមជាមួយគណៈកម្មការរបស់ក្រុមសង្គ្រោះជាតិទៅបានដល់ប្រជាជននិងបងប្អូនជាតិរបស់នៅក្នុងអង្គការយុតិការនេះបានជាផងដែរបាទទីមួយមានលោកការជំនឿចំទុកបាទខាងគណៈកម្មការសង្គ្រោះជាតិបានមកចូលរួមជាមួយគណៈកម្មការរបស់ក្រុមសង្គ្រោះជាតិទៅបាទសូមអរគុណលោកសមាជិកទាំងអស់ដែលបានចូលរួមតាមចូលរួមជាមួយអរគុណជាតិរបស់ក្រុមសង្គ្រោះជាតិបានត្រង់ដល់លោកអនុជាការីសម្អាតអគ្គលេខាធិការគណៈបកព្រោះជាមន្ត្រីអាមុខអ្នកការប្រកាសជូនទៅជាបរិយដែលបានចូលរួមក្នុងវិធីបាទជំទីលោករីខឿនប្រកាសជូនមកប្រកាសមកលោករីខឿនបាទទីបីលោកម៉ៅសម័យតំណាងតំណាងភូមិតាមសង្គមជាតិបាទទីបួនលោកខំខេតទីប្រាំលោកម៉ៅសម័យគមៀនប្រទោសទីសំរឿនលោកស៊ីទៀវទីប្រាំពីរលោកម៉ៅសមិទ្ធបាទក្រុមប្រជាស្រែស្រុកមេសាខេត្តបៃលែងបាទបងអរអសាទរស្វាគមន៍វត្តមានរបស់អស់លោកដែលជាមន្ត្រីគណៈកម្មការសង្គមជាតិដែលបានប្រជុំទទួលរៀនជាមួយគណៈកម្មការសង្គមក្នុងសង្គមជាតិប្រតាយបាននេះជាកិច្ចយុទ្ធនិងជាបាទទូទៅដល់លោកអហារអអរិទ្ធដែលអស់លោកបានប្រជុំទទួលរៀនជាមួយគណៈកម្មការសង្គមរបស់យើងបាទសូមប្រកបតាមទីជូនលោកប្រធានបាទអរគុណសម្រាប់លោកអរិទ្ធពីព្រោះលោកមានការបានចែកចូលរួមជាមួយគណៈបកសម្ពងសង្គមប្រជាសន្តិមុននឹងចាប់ផ្ដើមកម្មវិធីជុំចូលជុំចូលជាលោកអស្ចារ្យឡាលោកខណ្ឌសមាជិកអនុប្រធានហើយអនុជ័យហ៊ុនផានរីជាអនុប្រធានផងដែរគឺគណៈបកសម្ពងសង្គមប្រជាសន្តិមានអនុប្រធានទីនោះហើយគឺជាលោកចាំហ៊ុនជាអគ្គលេខាធិការហើយលោកជួយបន្តជាអគ្គនាយកតំណាក់តំណងសាធារណៈហើយលោកនីបុនរាជាអគ្គលេខាធិការរបស់គណៈកពូលទៅគោលរបស់គណៈបកសម្ពងសង្គមប្រជាសន្តិហើយកពូលនោះនេះពីតាកពូលភ្នំគឺនៅកន្លែងណានៅកន្លែងណាក៏ចាំគ្នាទេណាលោកថោណាហើយក៏មកហោដាក់ចាំមកហោទៅទេអានៅសងនៅកន្លែងនេះក៏ដែរអត់ប្រទេសណាទេណាលោកថោចាំអត់ទៅលោកមេតាកែទុតិណាមូលហេតុអីបានលោកមកចូលរួមជាមួយគណៈបកសង្គមសង្គមប្រជាតៃលោកនិយាយថាឥឡូវនេះមានគណៈបកជាបកតណោះហើយអីរកថាសង្គមប្រជាតៃហើយមូលហេតុអីបាន
លាចាក់ចេញពីគណៈបកកម្ពុជាដែលសប្តាហ៍នេះជាបរិបទមួយចំនួនមិនបានទៅតាមពិចារណានៅតែកងទ័ពនៅសពទៅទៀតហើយសូមលោកតាចេញទស្សនៈឲ្យបានបកបើអរគុណច្រើន